ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកដូងតាមពិតទៅគ្មានអ្វីដែលល្អជាងការដែលយើងញ៉ាំទឹកដូងធម្មជាតិនោះទេតែប្រសិនបើបងប្អូនចង់ដឹងពីវិធីធ្វើទឹកដូងបែបកែច្នៃនិងទទួលបានបរិមាណច្រើនគឺបងប្អូនអាចទស្សនាវីដេអូនេះតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកដូងបែបកែច្នៃជាដំបូងគឺយើងត្រូវចាក់ទឹកដូងចេញពីផ្លែដូងឲ្យអស់ឥឡូវនេះទឹកដូងរបស់យើងគឺបានចាក់ចេញមកអស់ហើយដែលមានបរិមាណសរុបចំនួន6ខាប់ឬក៏1លីត្រកន្លះជំហានបន្ទាប់យើងនឹងយកសាច់ដូងមកដួសទុកឲ្យហើយនៅពេលនេះទឹកដូងហើយនិងសាច់ដូងគឺត្រៀមបានរួចរាល់ដូច្នេះគឺយើងអាចចាប់ផ្ដើមធ្វើទឹកដូងបានជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន6ខាប់ឬក៏1លីត្រកន្លះដូចគ្នារួចយើងនឹងដាក់ដាំទឹកនោះឲ្យពុះនៅលើភ្លើងមធ្យមឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចយកស្លឹកតើយចំនួន3ឬក៏4សន្លឹកដាក់ចូលទៅបន្ទាប់មកគឺត្រូវដាក់អំបិលចំនួន1/4ស្លាបព្រាកាហ្វេរួចហើយគឺជាស្ករសចំនួន1ខាប់កន្លះឬក៏300ក្រាមកូរស្ករសនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះសិននៅពេលដែលស្ករសនិងអំបិលបានរលាយសព្វអស់ហើយគឺយើងត្រូវបន្តកូរវានៅលើភ្លើងនឹងរយៈពេល5នាទីបន្ថែមទៀតជាចុងក្រោយយើងនឹងយកទឹកដូងដែលយើងបានចាក់ចេញពីផ្លែដូងនឹងចំនួន1លីត្រកន្លះឬក៏6ខាប់នឹងចាក់ចូលទៅចំណែកឯសាច់ដូងដែលយើងបានដួសទុកនឹងគឺយើងអាចចាក់ចូលទៅតែម្ដងក្នុងពេលតែមួយរួចហើយគឺយើងត្រូវបន្តកូរទឹកដូងជាមួយនឹងសាច់ដូងនៅលើភ្លើងប្រហែលជា1សន្ទុះទៀតគឺជាការស្រេចឥឡូវនេះទឹកដូងរបស់យើងគឺធ្វើបានរួចរាល់ហើយបងប្អូនត្រូវទុកវាឲ្យចុះត្រជាក់ឬមួយក៏បងប្អូនអាចយកទៅពិសាជាមួយនឹងទឹកកកតែម្ដងក៏បានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា